quỳ chỗ. Ông nhân dân đẹp cả, mình to cái tầm đại can tiếp thi sạm nạc ca. Sạm nạc ca được ngày nít ông nhân đẹp tôi sạm nạc ca sạ đạp sạ khay cầm sạ xây sạ vốn mình chóp hay nâng sạ đạp sạ khay cầm sạ xây đềm hiện hạ tình niếm bì thi thi đạp dũ mùi bọn bẩm vầy. Cả làm chi sạm nạc ca, lúc em hỏi là rìa ca vì dự thần phía bọt tầm miên ạ bọt tầm miên phía ký nâng bọc cổ đại ông nhân đẹp. Còn chưa nhờ châu rùm được nông cái tầm đại ca sạm nạc ca thằng ngày nít. សូមគោរពលោកធានសម្រាប់សវនាការថ្ងៃនេះក្លានជីក៏សម្គាល់ឃើញថាគ្រប់ភាគីទាំងអស់នៃរឿងក្តីនេះមានវត្តមានដោយឡែកលោកនួនជាមានវត្តមាននៅបន្ទុកឃុំខ្លួនខាងក្រោមសាលសវនាការនេះដោយលោកស្នើសុំលះបង់សិទ្ធិដោយផ្ទាល់ក្នុងសិទ្ធិមានវត្តមានដោយផ្ទាល់ពីបន្ទុកសវនាការលិខិតលះបង់សិទ្ធិរបស់លោកនួនជាបានប្រកល់ដល់ក្លានជីរួចហើយសាក់សីដែលនឹងត្រូវមកផ្ដល់សក្តិកម្មបញ្ចប់នៅថ្ងៃនេះគឺលោកសៅវ៉នលោក មានវត្តមានរួចហើយនៅក្នុងបន្ទប់សវនាការនេះដូចថ្ងៃនេះដែរមានសាក់សីបំរុងមួយរូបដែលមានសាសនាមពី TC 18 សាក់សីនឹងធ្វើសម្បត្តិនៅចំពោះមុខអង្គជំនុំជម្រះសាក់សីមានមេធាវីប្រឹក្សាគឺលោកស្រីមេធាវីសុកសុជាតាសូមអរគុណលោកធានបាទអរគុណលោកអែមហើយជារបស់នេះអង្គជំរះសម្រេចលើសម្រាប់សុំរបស់ជនជាប់ចោតនួនជាជំនន់សិនអង្គជំរះបានទទួលលិខិតសុំលះបង់សិទ្ធចូលរួមសកម្មការដែលផ្ទាល់ក្នុងបន្ទុកសកម្មការនេះរបស់ជនជាប់ចោតនួនជាចុះថ្ងៃទី2ខែកុម្ភៈឆ្នាំ2016ដែលបានបញ្ជាក់ថាដែលគាត់មានបញ្ហាសុខភាពជាក្បាលឈឺចង្កេះមិនអាច
ខ្លួនសូមលះបង់សិទ្ធចូលរួមនឹងមានវត្តមានដែលផ្ទាល់នៅក្នុងបន្ទប់សម្មការនៅថ្ងៃទី2ខែកុម្ភៈឆ្នាំ2016បានឃើញកំណត់ហេតុមានទឹកសុខភាពជំនួយចោតនួនជាដែលធ្វើឡើងដោយគ្រូពេទ្យប្រចាំការពិនិត្យព្យាបាលថែទាំសុខភាពជំនួយចោតនៅអវតកចុះថ្ងៃទី2ខែកុម្ភៈឆ្នាំ2016បានកត់សម្គាល់ពីស្ថានភាពសុខភាពរបស់លោកនួនជានៅថ្ងៃនេះថាមានអាការៈឈឺយ៉ាងខ្លាំងវិលមុខនៅពេលបំលាស់ទីនិងបានផ្ដល់អនុសាសន៍ថាស
ឯលឺមូលដ្ឋាននេះនឹងយោងតាមបទបញ្ញត្តិនៃប្រធានបេតិកភណ្ឌ 1.5 នៃប្រធានផ្ទៃក្នុងអបតកអង្គជំរះអនុញ្ញាតឲ្យជួនជួបចោតនួនជាចូលរួមនឹងតាមដានកិច្ចដំណើរការសកម្មការប្រចាំថ្ងៃពីបន្ទប់ឃុំខ្លួន1ស្ថិតនៅក្រោមសាលសកម្មការនេះតាមរយៈឧបករណ៍សោទស្សន៍សម្រាប់រយៈពេល Thank you, Mr. President. មេធាវីកូពេសូមអរគុណលោកប្រធានសូមជម្រាបសួរលោកស្រីឆៅក្រមហើយនិងមេធាវីសហប្រជាជាតិខ្ញុំឈ្មោះវីកទ័រកូពើខ្ញុំជាមេធាវីអន្តរជាតិកាលពីក្តីឲ្យលោកនួនជាហើយជាលោកចាំខ្ញុំហើយដែលខ្ញុំសួរសំណួរលោកនៅខែកក្កដាឆ្នាំទៅនៅក្នុងតឡាការកំពូលខ្ញុំនឹងសួរសំណួរលោកនៅសំណួរមួយចំនួនតកតងទៅនឹងសក្តិកម្មដែលលោកបានឆ្លើយកាលពីម្សិលមិញ នៅទីនេះកាលពីម្សិលមិញហើយនៅសាវនាកាសាលាការកំពូលនោះលោកសាក់សីលោកបាននិយាយលម្អិតអំពីការប្រជុំពីរមួយក្នុងចំណោមនោះគឺការប្រជុំបន្ទាន់ឬក៏បញ្ញាប់ភ្នំត្រូវម៉ោនទិនភ្នំត្រែលហើយនឹងការប្រជុំមួយទៀត នៅ ទីរួមខេត្តតកែវហើយខ្ញុំនឹងសួរសំណួរច្រើនទៀតទាក់ទងទៅនឹងការប្រជុំបន្ទាន់នៅភ្នំត្រែលនៅពេលក្រោយប៉ុន្តែឥឡូវនេះខ្ញុំសួរអំពីការប្រជុំនៅទីប្រជុំជនខេត្តតកែវមុនសិន
I will do so by ខ្ញុំ នឹង សួរ សំណួរ បែប នោះ ដោយ back ត្រឡប់ ទៅ សក្កិកម្ម របស់ លោក ដែល លោក បាន ឆ្លើយ ទៅ អង្គ ជំនុំ ជម្រះ តុលាការ កំពូល នៅ ទី នេះ on the 2nd of July នៅ ថ្ងៃ ទី 2 ខែ កក្កដា 2015 ឆ្នាំ 2015 Now, Mr. Witness, លោក សាក្សី at around ប្រហែលជានៅ 10:35 in the morning នៅ I ask you ខ្ញុំ បាន សួរ លោក ថា តើ លោក ចាំ ពី ការ ប្រជុំ នៅ ខេត្ត នៅ ទី ក្រុង តកែវ ដែរ ឬ ទេ I read to you ហើយ ខ្ញុំ នឹង អាន ចម្លើយ ដែល លោក បាន ឆ្លើយ ពី មុន នៅ ពេល នោះ លោក បាន បញ្ជាក់ នៅ ម៉ោង 10:43 ដូច ខាង ក្រោម នេះ ខ្ញុំ ដក ស្រង់ សម្ដី លោក Yes I could recall it បាទ ខ្ញុំ នៅ ចាំ គឺ ប្រជុំ នោះ ការ ប្រព្រឹត្ត ឡើង នៅ ក្នុង ខេត្ត តកែវ And then I ask you the following question. ហើយ ខ្ញុំ សួរ សំណួរ លោក បន្តទៅ ទៀត នៅ ថ្ងៃ នោះ ដែរ Do you now recall that you attended two different meetings? ចាំ ដែរ ទេ ថា លោក បាន ប្រជុំ ចូល រួម ប្រជុំ ពីរ មួយ គឺ នៅ ភ្នំ ត្រែល មួយ ទៀត នៅ ទី ប្រជុំ ជន ខេត្ត តកែវ ដែល ពិភាក្សា អំពី ជោគ វាសនា នៃ អតីត ទាហាន លន់នល់ ឬ មន្ត្រី លន់នល់ ហើយ ខ្ញុំ សួរ ថា តើ ពិត ដែរ ទេ ដែល មាន ការ ណែ នាំ មិន ឲ្យ មាន ការ ប៉ះ ពាល់ ដល់ អតីត ទាហាន លន់នល់ ពី ថ្នាក់ ក្រោម ដល់ សាក 5 ហើយ លោក ឆ្លើយ ឬ ខាង ក្រោម នេះ បាទ ពិត មក ហើយ គឺ ថា ចំណុច សង្ខេប របស់ លោក ទាំង ពីរ នោះ គឺ ត្រឹម ត្រូវ ហើយ លោក ឆ្លើយ ថា អញ្ចឹង កាល នោះ នៅ ខាង ក្រោម បន្តិច ទៅ ទៀត លោក បាន និយាយ អំពី ការ ប្រជុំ នៅ ទី រួម ខេត្ត តកែវ ដែល ថា ប្រជុំ នៅ ខាង លេខ ផ្សារ ចាស់ គឺ នៅ ខាង លេខ ផ្សារ ចាស់ And then you say បន្ទាប់ មក លោក បាន និយាយ ដូច តទៅ នេះ ហើយ នេះ ជា ចំណុច ដែល នឹង ខ្ញុំ សួរ ខ្ញុំ នឹង សួរ លោក នៅ ម៉ោង 11:09 នាទី លោក បាន និយាយ ដូច ខាង ក្រោម នេះ នៅ ពេល ដែល លោក ពិភាក្សា អំពី កិច្ច ប្រជុំ នៅ ទី រួម ខេត្ត តកែវ ខ្ញុំ ដក ស្រង់ សម្ដី លោក ជូន លោក ស្ដាប់ ឡើង វិញ I can recall ខ្ញុំ អាច នៅ ចាំ បាន ថា ខ្ញុំ បាន ប្រុង ប្រយ័ត្ន ដែល ថា ទាហាន ស្មើ ជើង ពី ថ្នាក់ ទាប ពលតោ ទៅ ដល់ ថ្នាក់ សាក 5 មិន ត្រូវ ប៉ះ ពាល់ ទេ អ្វី ដែល ខ្ញុំ ចាំ ពី កិច្ច ប្រជុំ នោះ ដែល ខ្ញុំ អាច ប្រាប់ លោក ថា នៅ ពេល ដែល សង្គ្រាម ទោះ បី ជា មុន រំដោះ បាន ប្រទេស ទាំង ស្រុង ក៏ ដោយ ឃ្យូ សំផន បាន ប្រកាស តាម វិទ្យុ ថា ទាហាន ពលតោ ទាហាន ស្មើ ជើង គឺ ថា ឲ្យ នៅ មន្ត្រី ឲ្យ ពួក កហបតី ឲ្យ នឹង ជួន រួម ជាតិ ឲ្យ អ្នក ដែល ចូល រួម ក្នុង រណសិរ្ស រួម ជាតិ នឹង ត្រូវ បាន អនុគ្រោះ ឲ្យ រណសិរ្ស រួម ជាតិ នឹង ចោទ ប្រកាន់ តែ ជួន 7 រូប គេ មាន លន់នល់ ស្រីមតៈ អន្តាម សូស្តែនហ្វឺណាន់ដេស ឡុងបូរ៉េត ចេងហិន ចេងហេង សុនុកតាន ហើយ នឹង សុនុកថាញ់ នេះ ហើយ ជា អ្វី ដែល ខ្ញុំ ចាំ សូម ចប់ សេចក្តី ដក ស្រង់ My question to you now this morning ឥឡូវ ខ្ញុំ សួរ លោក ព្រឹក នេះ លោក សាក្សី គឺ សួរ ដូច ខាង ក្រោម នេះ Can you explain តើ លោក អាច ពន្យល់ ពី មូល ហេតុ had away ថា លោក ចង់ ចាំ ពី សន្ទរ កថា របស់ លោក ខៀវ សំផន នៅ ពេល ដែល លោក និយាយ អំពី ការ ប្រជុំ ដែល លោក បាន ចូល រួម នៅ ក្នុង ទី រួម ខេត្ត តកែវ សូម លោក កាប ជាក់ ជំរាប ជូន ទៅ លោក បាន ជៀប ថា អ្វី ដែល ខ្ញុំ បាន ចង់ ចាំ នោះ គឺ លោក អ៊ំ ខៀវ សំផន គាត់ បាន ប្រកាស មុន រំដោះ ទួ ទាំង ប្រទេស គាត់ និយាយ លោក ខ្ញុំ បាន លើក ឡើង ហើយ ថា នាយ ទាហាន ពល ទាហាន អ្នក រដ្ឋការ ស៊ីវិល ឲ្យ តែ ដាក់ អាវុធ ចូល រួម ក្នុង រណសិរ្ស រួម ជាតិ កម្ពុជា រណសិរ្ស រួម ជាតិ កម្ពុជា លើក លែង ទោស រណសិរ្ស រួម ជាតិ កម្ពុជា វិនិច្ឆ័យ ទោស ប្រហារ ជីវិត តែ លន់នល់ សេរីមតៈ អន្តាម
Sustain, long bored, change hay, but little cap, but hide the look and soak young pin. I can climb him no young jump, but some of your ball. I understand. Mẹ tôi có phải bạn khiêm yul. Ta ai tới rồi đã thế đợt hà rừng này cắt lang chỉ yu nằm mặc hơi khiêm trong ở lục trở lọp từ mờ pin đất ca trong chăm rồi bắt lục từ âm pi ca bị chung nư ti rum khai tật kèo hỏi lục prap khiêm nâng chấm riệp thật là ca thật ta lục nực hơi thà vì cả bởi chung chạy lẹ mùi nốt lúc bất chế bán nực khơi vây chế sân đạc cả thà lúc khiêu dùm phòn đã được tế. Bà xâm thức cáp bằng chạy kiểm rịp chung bên lúc sẵn kriếm cứ nâu mà chọn bán bà chọc tế mà chọn cho thuốc chê chùm nhạc tế cập bọn cái quật bạc cả lúc nhong chong chám tam bị súc hơi bị súc pin nó còn mình sẽ lấy đại tê gặp bậc đạp hơi cả nông sản kềm nốt pin mà sơn miếng chấm bàn được là đôi chỉ phết bằng cách phong đây âm pi xả ra cho nông sản kềm cứ cho ao cam áp thịt ba miên bị thiên ca prong bị giác chấm po nạ rớt tạc ca chá mà bảo bị rớt tạc ca chá nhưng bà này thả mì không chùm tốp bà lý tế hiên nâng cụ bằng riêng phong đá để rốt nâu nông đồng bọn rộm đó bà bấy khai kháng cầm răng chẳng ọc nốt miên bà trực cám bà chăng nâng cho là ná bà đề vọt bà chi chết bà chiên thơm bà tay đốt chân nhóm có chọn chám ca nghe nô bạn đã đòi môn rộng đọc thua trang vật tế ông khiêu xung phân các bạn lực lăng thả ni thì hiên bồn thì hiên nhạc rõ tất cả ôi cho đạo vốt cho rũm nô chương nằm lớp lên chô mà xong phương ca bằng chạy chìm riếp bằng này xong ở hiệu bò. I understand. This feeling of being jubilant. Cứ thả rom cả lúc để thả miền ca dục chặt tục đạn. Tớ miền ở vây để từ dục chặt tục đạn clang cứ thả ai nâng sạp chọp từ nâng bong pro hồ bỏ lục để lục bàn chả lời cả bìm sơn mạnh chun thả lá cá nâng đại rửa thế. Nhưng xong cơ rốt xong trời ở vây để khi bàn rồi bị chung nâu con tạc kèo nó còn lên xa chạc nó cứ khi mà rì rì bố tha chê chân nhá xong kìm để bánh khi nha trở vinh rồi mốc cứ mình chọc đôi chân này ca sắp bài nên mình sắp bài trở lưu chỉ vứt bong khi nhóm chân nhá được tê cứ chỉ vứt tùa châu đại miên chmô chỉ nát rớt tạch ca đôi mà sao mình hình xong cây xùm rô xùm đây khi nhóm mình cách phong đây rồi tha nấu bê lạc bóng sau xùm rồi lọc cho đọc chá kê nấu ạ nấu vớt xả ra cho chá nông xùm kiếm thả ôi prong bởi chất nát rớt tạch ca đại miên tùa nà ti mì khung chùm chúc rồi hốt bởi hiên cụ bằng riêng nô một chân hơi đó là bên nóng khơi cái chắp cái hào bóng ở chỗ riêng sâu một chân cháu ở vây là khi em chọn chăm và có nút trong rồi thì ôm khiêu dùng phân giấy thác
Thank you, Mr. Witness. My final question. Is it likely that the meeting in Takyu will take place shortly after the liberation of 1975? ប្រាំមិនមែននៅឆ្នាំ1976មកឆ្នាំក្រោយពីនឹងទេតើតើរួចអញ្ចឹងទេលោកសាស្រីបាទសូមធ្វើការបញ្ជាក់ជំនិតជូនគឺថ្មីម្ដងទៀតការប្រជុំនៅទីរួមខេត្តតាកែវនេះគឺនៅក្នុងឆ្នាំ1976ចិត្តសប្រាំមួយតែក្នុងរយៈកាលនោះគឺខ្ញុំមកនៅតំបន់25ហើយ ដូច្នេះខ្ញុំទៅរួមប្រជុំនៅទីនោះមានឈ្មោះដូចខ្ញុំបានជំរាបថាភូមិភាគនេះដីដែលសមុខគាត់បានឲ្យខេត្តមួយមួយហៅកម្មាភិបាលទៅរៀនសូត្រទៅប្រជុំពេលនោះបាទសូមធ្វើការបញ្ជាក់ជំនិតជូនបាទសូមអរគុណ ខ្ញុំបានសួរសំណួរនេះទៅពេជ្រជឹមហើយគាត់ឆ្លើយថាគាត់យល់ស្របថាយល់ស្របថាគាត់បានចូលរួមការប្រជុំនោះហើយគាត់បាននិយាយថាខ្ញុំបានគ្រាន់តែចូលប្រជុំនោះបន្ទាប់ពីឆ្នាំ1976ចិត្តសប្រាំគឺនៅក្នុងផ្ទះមួយនៅតាមមាត់បឹងមួយនៅខាងជើងផ្នែកខាងជើងនៃទីក្រុងតាកែវលោកសាក់សីខ្ញុំមិនសូវស្គាល់ទីតាំងភូមិសាស្ត្រនៅទីរួមខេត្តតាកែវទេខ្ញុំចង់ឲ្យលោកជួយបញ្ជាក់លោកបាននិយាយអំពីទីតាំងគឺថានៅខាងលិចផ្សារច
Look at that. I've got the JP cap, jump saying, we did copy away the look to room, the canon cat the cow, the cock on JP cap, jump the moy, the look band to room die. But some took a man jet to be a jump to cap, jump no, pay like him to a jump no, crunk a no, star jack, crunk the cow no, do big jump, him and man dunk up, but to room. Ở đây, tại rồi lại
đại lục ban lực lang ẩm bị chết đại bịch chấm ban lực lang nước cứ tập miên men nấu trọng băng khang lệch xa trong áp xa trong xa chắc trong tạc cao năng để cần lấy tập mọc nâu đôi chân này nông cọp khăn nó không nhầm mình bán dù đăng về ngày tê bị bố là mốc cái anh còn háo cọp khăn bị chùm những còn nó chọp chướng chỉ mùi mình sọc mà cả lực là mình chết hết phó xong chìm giúp chúng ta bằng này xong ở dụng bò. So, just to make sure I understand your testimony, are you saying that he was possibly referred to another meeting than the meeting that you referred to that took place in your provincial town? Copy car, which you were doing, the local band, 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 the local band. Thank you, Mr. President. Mr. Witness, I would like to ask you to based on your experience and your knowledge of Dakhtiyo Lok, was there another meeting than the one you discussed? Did you discuss the meeting yesterday? Thank you. Mr. Witness, now let me return to the other meeting, the quote-unquote urgent meeting. Recall anyone in that meeting, the Knongka Prachum, who for that meeting, Rugor Munpel Ka Prachum, Nu, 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 Rugor Munpel Ka Prachum
Som thoka chum dip kyun ti khom ot ban dang te ka pichum nou ti krong phnom peing no ba som oh yobol That's let me now refer to something
I have no knowledge about the E3/E593 011 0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 1
ព័ត៌មាននៅក្នុងភាសាព័ត៌មានបាងកកប៉ោះ It is about a គាត់សរសេរអំពីអតីតអ្នករដ្ឋការលន់នល់ហើយសមាជិកក្រុមគ្រួសារនៅក្នុងសភៅរបស់គាត់គាត់សរសេរដូចខាងក្រោមនេះតាមពិតSome pay token in independent sources. Proposed the central authorities according to an account in the Bangkok Post on 25 June 1975, former diplomat who escaped with 11 members of his family reported that on May 31, the Khmer Rouge official stopped him.About 30 miles from the Thai border. And told him, you are lucky. 3 days ago, you received instructions not to kill any more people of the old government. Mr. Witness, 3 days before May 31, would be May 28. ខែឧសភាថ្ងៃទី21គឺថាអាចនឹងមានការប្រជុំមួយនៅថ្ងៃទី21ខែឧសភាដែលថាគេបានទទួលប័ណ្ណបញ្ជានៅថ្ងៃទី23ខែឧសភាភ្នំចោលម៉ោនទិនវ៉ាសសំវែរបេទ្វីនការប្រជុំនៅភ្នំត្រែលធ្វើឡើងនៅកាលបរិច្ឆេទណាមួយនៅក្នុងរវាងថ្ងៃទី22ទៅថ្ងៃទី28ខែឧសភានៃឆ្នាំ1975នឹងដែរឬទេលោកសាក់សីបាទខ្ញុំសូមទូការបញ្ជាក់ឆ្លើយបំភ្លឺអ្វីដែលខ្ញុំបានទៅប្រជុំនៅភ្នំត្រែលនោះខ្ញុំមិនបានចងចាំនៅថ្ងៃទឹកប្រកាសទេក៏ប៉ុន្តែទួលស្គាល់ការចងចាំនេះគឺនៅក្រោយថ្ងៃ17មេសាជ័យជំនះក៏ប៉ុន្តែមិនពេលរយៈពេលនោះមិនយូរវែងពេកមិនយូរពេកទេបាទគឺក្រោយនោះខ្ទង់រយៈកាលមួយខែជាងមួយខែក្នុងចន្លោះហ្នឹងបាទសូមអរយោបល់Thank you, Mr. Witness. សូមអរគុណលោកសាក់សី. Now let me move on to Elenixion សូមចូលទៅ the speech សន្ទរកថារបស់ខៀវសំផនដែលលោកទៅទៅយកមកនិយាយអំបញ្ញមិញលោកគឺនៅក្នុងពេលឆ្លើយចំពោះមុខតុលាការកំពូលក៏ដូចជាព្រឹកមិញនេះផងដែរនៅក្នុងកំណត់ហេតុនៅក្នុងចម្លើយរបស់លោកនៅម៉ោង 15:28 ដែលឆ្លើយជូនតុលាការកំពូលលោកបានលើកខ្ញុំសូមដកស្រង់ខ្ញុំបានលឺខៀវសំផននិយាយនៅមុនពេលរំដោះគឺថាហើយសូមឲ្យកងទ័ពដែលអំពាវនាវឡើងដោយតមុកនោះគឺថាឲ្យសម្រុកវាយដណ្ដើមយកភ្នំពេញលោកនៅចាំសន្ទរកថារបស់ខៀវសំផននៅពេលនោះទេបាទសូមទៅកាច់ជំរាបជូនអ្វីដែលមុនរំដោះទូទាំងប្រទេសនេះគឺសម្ដីតមុខឲ្យកងទ័ព៣សម្រុកចូលទីក្រុងភ្នំពេញរំដោះទីក្រុងភ្នំពេញពិតក៏មែនព្រោះពេលនោះនៅតំបន់13
Tamok ban and chung kong chop chung off chum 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 mình miên cái chua tàu tê đây sầm rạp nhóm miên mũi hơi các bạn đáp cái thằng ca rồi bỏ ung kêu sầm phan muốn đụng đọt chua chẳng được tê các bạn được lại đối các bạn chuẩn riệp hơi ở vây chẳng ó cứ còn được lên chốt tại vì này chạy chốt sầm rạp thế việc đã chuẩn phần man rút một tê miên luôn nói gì một cách in tam sustain long bơ rết kênh hênh chom ba miên mat ka chom cham khla pun cham tha 7 rup ba som os yobol Thank you, Mr. Witness. I'm sure you will not be able to remember the exact date of that speech. But is it possible that the speech that you referred to was held on the 26th of February 1975? 26th of February 75, about บ่ายเลอ 1 ปีแค่ក្រោយពេលរំដោះបាទសូមបាទសូមបញ្ជាក់សំដួលដល់ទៀតបាទខ្ញុំអត់បាន Yol, Vikram Sa. Certainly, Mr. Witness. Menaite Lok Sasai, Him Su Lang Wing. The Khmer Sampon speech that you referred to. Sontrakatara Bok Khmer Sampon, that Lok Lok Yomoni Yeni. Do you remember whether that was the speech was given on or around the 26th of February 1975? But khnyom kon da chong cham tha mun rum doh tu teang prateh ka thlaing ka robos kwat nung khnom thana kwat chi me bincheak ka Kong chop room dock. But probably gong chop room dock, feeling bad hanging man chong cham tall till they bought some ah, you ball pananga, but some chop. Thank you, Mr. Witness. Yesterday, and also earlier, you testified that you. Did you, in that capacity, listen with particular interest to radio broadcasts or statements on behalf of the National United Front of Competition? But from the Kajan Rip June, Knum, Snap Nung, Knong Tana, Jim Nap the Tool Cross Row, Knong Kum Jim Dong, I Knong Rup Hip, Gang Job, but some Minkai, you ball them this, some all you ball, but Mr. President, with your leave, I would like to read an excerpt of a statement on behalf of the National United Front of Kampuchea and the Royal Government of the United Front of Kampuchea. It's a bit longer than usual. That's why I gave the interpreters
the English version of the text so that they have it in front of them because there's no French or Khmer translation. The document that I'll be reading from is E3/118. It is a statement as I said, on behalf of Funk and Grunk, just for your background, I'm also reading this statement because of the document that was shown yesterday by the prosecution, the ES-21 document E3/1539. So I'll be reading now that excerpt, and I hope translators will be able to follow. This statement is dated 26 March 1975. And it reads as follows. On the bloody stage of Cambodia, Yes, thank you, Council. Can we just have the year-end page for this? Of course, I apologize. That is 001-668-96-896-896. I'll start again. On the bloody stage of Cambodia, U.S. Cambodia has a new farce in which its puppet, Long Bore, in capacity as the Prime Minister of the Bring him them to rally to his foul republic any better than Lon Nol. Not sentenced to death by the National Congress of the Cambodian people, the other superpowers, such as
Kang Tun Hak. Kang Tun Hak. Pan Soti. Sak Sut Sakan. Sak Sut Sakon. Som Ken Koi. So Kam Koi. Lun Non. Ki Tang Lim. Ki Tang Lim. Hu Hong. Hu Hong. Kong Orn. Kung On. Lung Nol. Lik Van Pan Lun Nol. I Yang. I Yang. Chief Geng Lin. Long Bota. Chiu Sing Liang. Van Sar. Long Rata. Van Sar. Chun. Ngun. Sang Sarat. Chun. Sang Sarat. Ung Sikun. Are no less true war criminals. គឺជាអក្រិតជនសង្គ្រាមដែលតាមរយៈការរំដោះទីក្រុងភ្នំពេញនឹងគឺថាត្រូវតែប្រឈមមុខទៅនឹងយុទ្ធធម៌នៅអក្រិតកម្មដ៏សហគមន៍ក្នុងដែលពួកគេបានប្រព្រឹត្តក្នុងរយៈពេល5ឆ្នាំមកលើប្រជាជនប្រទេសជាតិនិងប្រទេសកម្ពុជាតែម្ដងដែលអត្រូវប្រឈមមុខជាមួយនឹងរណសិរ្សរួមរងជាតិកម្ពុជារាជរដ្ឋាភិបាលនៃកម្ពុជាហើយចាក់កពាត់អាមេរិកអឺគឺថាប្រជាជនកម្ពុជានេះគឺទាំងប្រុសទាំងស្រីបានបូជាជីវិតរបស់ខ្លួនដើម្បីប្រទេសជាតិខ្ញុំសូមអញ្ជើញឲ្យសារអំពាវនាវឲ្យសាររដ្ឋអាមេរិកបញ្ជប់ចំពោះអំពើទាំងអស់នេះដែលគួរឲ្យអៀនខ្មាស The National Front of Kampuchea. ហើយនឹងជិបក៏ដូចជាជាមួយនឹងពួកបរមារបស់គេផងដែរបញ្ចប់ការដកស្រង់នេះគឺជាសម្រងមួយវិញណាលោកសាក់សីហៀរីងតាលោកនៅនឹកឃើញថាលោកបានស្ដាប់សេចក្តីថ្លែងការណ៍តាមរយៈវិទ្យុ United ក្នុងនាមឲ្យរណសិរ្សរួមរួមជាតិកម្ពុជារាជរដ្ឋាភិបាលរួមរួមជាតិកម្ពុជានោះដែរទេបាទសូមធ្វើការបញ្ជាក់ជំរាបជូនអ្វីដែលលោកឡើងអត់បានដឹងទេបាទ ជំរាបថាខ្ញុំអត់បានដឹងទេព្រោះការលើកឡើងដែលខ្ញុំចង់ចាំនោះគឺក្នុងរយៈកាលខ្លីពេលខ្លីហើយវិទ្យុនោះក៏ស្ដាប់បានខ្លះមិនបានឆិតឆេះជារៀងរាល់ថ្ងៃទេប៉ុន្តែខ្លឹមសារដែលខ្ញុំបានចង់ចាំប្រមាណប្រយោគនេះគឺខ្ញុំឮសូរអញ្ចឹងខ្ញុំសប្បាយបាទនេះជាការវិនិច្ឆ័យនេះនឹង The person who gave this speech, or rather, who made this statement, was the late King Father Norodom Sihanouk, ដែលថ្លែងទៅកាន់ជនរួមជាតិរបស់ព្រះអង្គហើយដែលក្នុងនោះមានយាយអំពីអក្រិតជនសង្គ្រាមលន់នល់ហើយនឹងអតិហ៊ានដែលជាអក្រិតជនសង្គ្រាមតើលោកធ្លាប់ស្ដាប់ឬសន្ត្រកថាបែបនេះដែរទេមុនបាទសូមធ្វើការជម្រាបគឺអត់បានស្ដាប់ទេអត់ដែលបានស្ដាប់ទេបាទសូមអស់យោបល់ Have you ever listened to any of late King Father Norodom Sihanouk's speeches in relation to former Mongol officials or militaries? Some to catch him, people can ban stop.
ព្រះដែលថ្លែងការរបស់វិរៈព្រះមហាក្សត្ររំដំស៊ីនុនៅពេលក្រោយរដ្ឋប្រហារលោកលន់នល់ធ្វើរដ្ឋប្រហារក៏អំពាវនាវឲ្យប្រជាជនយើងចូលព្រៃមគីមគីអាសាមគីគ្នាបាទដើម្បីរំដោះប្រទេសជាតិដួលរំលំលន់នល់ស៊ីមតាក់សឹងថានអិនកម្មបាទតែប៉ុណ្្នឹងទេបាទសូមអរយោបល់ I realize this is a very difficult question. I tried to do my best just to read the names. លោកក្នុងសេចក្តីថ្លែងការណ៍របស់អតីតព្រះមហាក្សត្រនេះដែរទេចាំឈ្មោះអ្នកទាំង26អ្នកនោះខ្លះទេបាទសូមធ្វើការបញ្ជាក់ជម្រាបថាខ្ញុំអត់ដែលបានឮឈ្មោះទាំងអស់នោះទេបាទសូមអរយោបល់ Thank you, Mr. Witness. That's not a problem. Let me move now to another topic, something else that happened or might have happened in Takiyo provincial town in 1973 or earlier. Have you ever heard of Vietnamese people? ប្រជាជនវៀតណាមត្រូវបានគេប្រព្រឹត្តយ៉ាងអាក្រក់ដោយទាហានទុននៅក្នុងទីរួមខេត្តតាកែវនោះដែរទេសូមធ្វើការបញ្ជាក់ជំរាបជូនខ្ញុំមិនបានដឹងទេក្រោយពីរដ្ឋប្រហារហើយខ្ញុំអត់ចាំមានទួនាទីអ្វីខ្ញុំជាប្រជាជនសាមញ្ញនៅក្នុងភូមិ There is a witness who testified before this chamber and who was referred to yesterday as well. And he talked about many youns being killed before 1975 បាទសូមធ្វើការបញ្ជាក់ជំរាបជូនខ្ញុំមិនបានដឹងមិនបានយល់ក្នុងកិច្ចការទាំងអស់នោះទេបាទសូមអរយោបល់ That's not a problem Mr. Witness មិនជាបញ្ហាអ្វីទេលោកសាក់សី តើលោកនោះនឹកឃើញឬក៏លោកដឹងថាមានការប្រយុទ្ធបន្តប្រយុទ្ធគ្នារវាង military forces of the southwest zone កងកម្លាំងភូមិភាគនិរតីវៀតកងហើយនឹងជួបអនធីអធើសំតាមអ៊ីន1973ធ្លាប់លឺអំពីការប៉ះទង្គិចគ្នារវាងកម្លាំងទាំងពីរនេះទេខ្ញុំសូមទៅកັບបញ្ជាក់ជំរាបជូនអ្វីទាំងអស់នៃកងកម្លាំងប្រដាប់អាវុធ ប៉ះទង្គិចគ្នានោះខ្ញុំមិនបានដឹងទេតែដឹងតាមរូបភាពខ្លឹមសារនយោបាយក្នុងឆ្នាំ73តាមុខបានឲ្យកម្មាភិបាលឃុំអប់រំមេភូមិមិនឲ្យលក់អង្គរឲ្យវៀតណាមកងទ័ពវៀតណាមដែលបានចូលមកទិញ រកថាឥឡូវនេះវៀតណាមគេសន្តិភាពហើយ
ដូច្នេះគឺទុកសេដ្ឋកិច្ចនេះបំរើសមរភូមិបាទឲ្យកងទ័ពយើងបាទសូមអស់យោបល់ I understand, but I believe you might be referring to after ការជម្រាបរបស់ខ្ញុំបាញ់មីងគឺខ្ញុំបានយល់បាទផ្នែកបះទង្គិចគ្នាក្នុងរយៈកាលឆ្នាំ 73 នោះគឺអត់ខ្ញុំអត់បានដឹងទេប៉ុន្តែក្នុងរយៈកាលឆ្នាំ 73 នយោបាយរដ្ឋសេរីរួមជាតិកម្ពុជានោះគឺតាម៉ុកគាត់បានបញ្ជាឲ្យគ្រប់ខេត្តមកស្រុកមកឃុំគឺថាហាមមិនឲ្យប្រជាជនលក់អង្គឲ្យកងទ័ពវៀតណាមបាទ Mr. Witness, have you ever heard of Khmer Rum Do? The Liberation Khmer. គឺគឺខ្មែរសឬក៏ខ្មែររំដោះលោកធ្លាប់ឮទេ បាទសូមជួយតាមបញ្ជាក់ជំនួយជូនពាក្យនេះខ្ញុំមិនបានឮទេបាទសូមអស់យោបល់ Not a problem. Now I have some very small questions. ខ្ញុំសូមចូលទៅចម្លើយរបស់លោកឆ្លៅជួនប្រចាំមណ្ឌលឯកសារកម្ពុជាគឺ ដែលស្នាប់រីទុំបដិវត្តគឺណែនាំយើងកុំឲ្យគេថាមានភាពទៅជ្រុលនិយមហើយក៏កុំឲ្យស្ដាំនិយមពេកកុំឲ្យជ្រុលនិយមឆ្វេងនិយមពេក Can you explain what that means or what you want to do? សូមធ្វើការជម្រាបជូនអ្វីពាក្យនោះក្នុងទង់បដិវត្តន៍ហ្នឹងគឺឯកសារហ្នឹងបាននេះថាអនុវត្តកុំឆ្វេងពេកកុំស្ដាំពេកបាននេះថាកុំឆ្វេងពេកឧទាហរណ៍បើមតិណែនាំខាងលើមកកម្លាំងកសិករឬកង ចលាត់អីចុះធ្វើការកំណត់ថាម៉ោង1ដូច្នេះយើងមុននឹងឲ្យគេចុះម៉ោង1ត្រូវវិភាគផងវិភាគថាបើយើងម៉ោង1ប៉ិនធម្មជាតិពេលនោះដៅខ្លាំងហើយដល់ម៉ោង1កំណត់ត្រូវតែចុះដូច្នេះយើងមិនត្រូវឲ្យចុះទេបើចុះនោះគឺយើងឆ្វេងហើយ ដោយយើងមិនវិភាគផ្អែកទៅលើធម្មជាតិដៅកាលណាបើចុះឲ្យកម្លាំងទាំងអស់នោះចុះចូលអនុវត្ត
ជីក បន្លាយ លើក ចំណុក នោះ ប៉ះពាល់ ដល់ សុខភាព នេះ ការ យល់ របស់ ខ្ញុំ គឺ មាន ន័យ ប៉ុណ្ណឹង ហើយ ការ អនុវត្ត ក៏ ទៅ តាម នឹង ឯ ឆ្វេង ពេក ឯ ស្ដាំ ពេក នោះ ក៏ យើង សម្រួល កុំ ឲ្យ គាត់ ធូរ រលុង រយៈ រយៈ ខ្វះ ខាត ពី ពេល វេលា ដូច្នេះ បើ យើង កំណត់ ម៉ោង ប្រមាណ 7 ឬ ម៉ោង 7 កន្លះ ទៅដល់ ការដ្ឋាន សម្រាប់ គាត់ ផ្ចិត ផ្ចង់ ផ្ទៀង ផ្ចត់ ពេល វេលា បាទ នឹង កាយ យល់ របស់ ខ្ញុំ នឹង អនុវត្ត ពេល នោះ គឺ អញ្ចឹង បាទ សូម អស់ យោបល់ ខ្លឹម សារ នឹង ឆ្វេង ញញុំ នឹង ស្ដាំ បាទ សូម អស់ យោបល់ ហើយ You were at one point in time a CPK government itself. Are there any other examples that you could possibly give as what it meant not to be leaning too much? ហើយពេលនោះក៏ប្រុងប្រយ័ត្នផងដែរដើម្បីកុំឲ្យឃើញនិយមនឹងស្ដាំនិយមខ្ញុំសូមអធិស្ឋៃឆ្លើយនៅពេលនេះហើយការចម្លើយរបស់ខ្ញុំនេះក៏ក្រែងវែងឬខ្លីក៏សូមអធិស្ឋៃឧទាហរណ៍ពេលនោះគឺយើងធ្វើបដិវត្តសង្គមនិយមកសាងសង្គមនិយមគឺពាក្យថាថ្មី អញ្ចឹងកម្មាភិបាលកាលនោះនៅជំនាន់នោះគឺមានអ៊ុំគៀគណៈតំបន់25គាត់ប្រាប់ថាយើងធ្វើស្រែឥឡូវនេះពង្រៀបដីស្រែតូចរំលាយឲ្យបានចូល104ម៉ែត្រ4ជ្រុងមួយហិកតាអញ្ចឹងដើម្បីកុំឲ្យឆ្វេងយើងត្រូវទទួលស្គាល់ ថាយើងពង្រៀបដីនេះមួយគឺយើងបំបត្តិនៅកម្មសិទ្ធិឯកជនបាទរបស់បុគ្គលមួយមួយដូច្នេះអ្វីដែលខ្ញុំឈរលើទីតាំងវិភាកឧទាហរណ៍ថាកុំអោយឆ្វេងពេកនោះឧទាហរណ៍អ្នកទៅផ្ជួរក្នុងចំណោមខ្សែមួយចាស់ផ្ជួរអង្គល 5 ឬ 6 ដាក់ខ្លះប្រើអនុថាវាមានន័យមួយថាគ្នាខ្មាំងប្រឆាំងនឹងសហគរប្រឆាំងនឹងបដិវត្តសង្គមនិយមបាទដូច្នេះពេលនោះខ្ញុំបានធ្វើការអប់រំក្នុងឋានៈជាអ្នកអប់រំគឺសម្រាប់ថាសូមអស់លោកទាំងអស់ជាប្រធានកងធានក្រុមកុំអាចដាក់កំហុសបំភ័យឲ្យគ្នាមានការចក់ស្លុត ពីព្រោះឧទាហរណ៍បើយើងមានស្រែរបស់យើងផ្ទាល់ហើយយើងមានគល់មានឫសពេលខ្លះយើងភ្លេចភ្លាំងយើងផ្ជួរទៅមិនបានចិត្តយើងអាចបាក់ប្រលួយឬឆែបឬបាក់ត្រង់នេះស្រណោះដូចនេះឥឡូវនេះស្រែទាំងអស់នោះរំលាយទៅជាតែមួយអញ្ចឹងការពង្រៀបដីការឫសការកាប់ឆ្កាវាអាច មានគល់មានឫសហើយចំពោះអ្នកមកជួនោះក៏មិនមែនជាម្ចាស់ស្រែអញ្ចឹងការបាក់ការទង្គិចខូចខាតរបស់ទាំងអស់នេះនោះមិនមែនជាខ្មាំងទេហើយក៏មិនមែនជាអ្នកប្រឆាំងបដិវត្តដែរបាទនេះការលើកឡើងដែលថាកុំឆ្វេងគឺត្រង់ហ្នឹងឯត្រង់ស្ដាំក៏យើងកំណត់ថាយើងក៏ត្រូវថ្លឹងថ្លែងផងដែរ ការលើកឡើងស្ដាំនេះគ្រាន់តែលើកឡើងថាឲ្យគាត់គោរពអង្គការវិន័យមានក្រមអ្វីៗទាំងអស់កុំឲ្យគាត់ធូររលុងលេងសើចហួសហេតុបាទចំអេះចំអាស់ឬពាក្យអ្វីដែលរបបដែលយើងត្រូវជំរុះចោលបាទសូមអស់យោបល់ខ្ញុំការយល់ឆ្វេងស្ដាំនោះគឺយល់បានតែប៉ុណ្ណឹងដែរបាទសូមអស់យោបល់ Thank you for that, Mr. Witness. Some I'm almost
coming to my last question now. ខ្ញុំ ចិត្ត នឹង បញ្ចប់ សំណួរ របស់ ខ្ញុំ ហើយ. DC Cam interview. ចម្លើយ របស់ លោក ឆ្លើយ ជូន មជ្ឈមណ្ឌល ឯកសារ កម្ពុជា. Page 13. គឺ ត្រង់ ពពក 13 01098785 ជា ភាសា អង់គ្លេស ជា ភាសា ខ្មែរ 00957789. Mr. Witness, you're talking in this interview. លោក សាក់សី នៅ ក្នុង កិច្ច សម្ភារ មួយ នេះ លោក និយាយ អំពី កិច្ច ប្រជុំ មួយ ដែល មាន វត្តមាន របស់ តមុក នៅ ពេល នោះ. The question is as follows. ហើយ សំណួរ ដែល គេ សួរ លោក គឺ សួរ ដូច តទៅ. តមុក did any talks during meetings? តមុក មាន និយាយ អ្វី ទេ នៅ ក្នុង អង្គ ប្រជុំ នោះ. លោក ឆ្លើយ ថា សំដក ស្រង់ ក្នុង អង្គ ប្រជុំ នោះ. And talked for about half an hour. មកនិយាយ ប្រហែល ជា 30 នាទី គាត់ ប្រាប់ យើង ឲ្យ ប្រុង ប្រយ័ត្ន គាត់ ក៏ និយាយ ទៅ កាន់ តា សោម និង តមុត លោក គ្រូ សោម លោក គ្រូ សោម លោក គ្រូ មុត និង លោក គ្រូ មុត People say that you are too cruel. ប្រជាជន និយាយ ថា អ្នក ឯង ទាំង 2 នេះ កាច សាហាវ ណាស់ ដូច នេះ ត្រូវ តែ ត្រឡប់ ទៅ វិញ ទៅ សុំ ទោស ប្រជាជន លោក សាក់សី លោក ធ្លាប់ លើ លេ ដែល នៅ ពេល នោះ គឺ ថា តា សោម និង តមុត នេះ ត្រូវ បាន តមុក ស្ដី បន្ទោស ឲ្យ ថា ជា មនុស្ស កាច សាហាវ លោក ចាំ ទេ បាទ អ្វី ដែល សំណួរ នេះ ខ្ញុំ រីក រាយ និង ឆ្លើយ ព្រោះ អី ពេល នោះ នៅ ពេល នោះ ឲ្យ ដែល សន្និបាត នៅ ក្នុង សាលា បាយ ជើង ភ្នំ ដំរី រមៀល ប្រចាំ ឆ្នាំ ហើយ គាត់ អង្គុយ ធ្វើ បទ ឧទ្ទេសនាម ហើយ ដែល ខ្ញុំ ចង់ ចាំ នោះ ពេល នោះ គាត់ និយាយ អំពី លក្ខណៈ ឲ្យ កម្មាភិបាល អង្គ បង្កើត សេដ្ឋកិច្ច ក្តាប់ កម្លាំង ប្រជាជន ហើយ គាត់ និយាយ ថា ពេល នោះ ដែល ខ្ញុំ ចង់ ចាំ គាត់ និយាយ ថា ថ្នាក់ ភូមិ ឃុំ ស្រុក ខេត្ត គ្មាន សិទ្ធិ សម្រាប់ មនុស្ស ទេ ណា ដូច្នេះ ការ វិនិច្ឆ័យ ជីវិត មនុស្ស មាន តែ គណៈ ភូមិភាគ និង មជ្ឈិម ហើយ គាត់ ងាក ពេល នោះ គាត់ អង្គុយ ណដា ហើយ តែ សោម ឯ សមុន អង្គុយ ខាង គាត់ ថា អញ្ចឹង ដូច ជា សុំ ធ្វើការ ប្រាប់ ផង គ្រូ សោម គ្រូ មុន ណា ប្រជាជន លោក ថា ប្រជាជន ខ្លាច ខ្ញុំ ដើរ មក គេ ប្រាប់ ថា លោក គេ ខ្លាច លោក អញ្ចឹង ធម្មិច លោក ចោះ ទៅ ឲ្យ ប្រជាជន ស្រឡាញ់ ធម្មិច កុំ ឲ្យ គេ ខ្លាច ព្រោះ គេ ខ្លាច គេ ស្អប់ គេ ខ្លាច តែ ចំពោះ មុខ គេ បណ្ដាល ហើយ លោក ក្រោយ ខ្លាំង គេ ស្អប់ អញ្ចឹង សូម ការ លើក ឡើង នោះ គឺ ពិត ប្រកប មែន គាត់ និយាយ ប៉ុន អញ្ចឹង មែន បាទ សូម អស់ យោបល់ ហើយ បាទ Thank you, Mr. Witness. Mr. President, I have one last small topic. Look, sa say, look, pretend khiem no sol pretend bot muay tiet khlai te. Khiem aich su kroy pe samrak san ko ban tha ta lomom som nung chup samrak ruk ko chang na. Ba, okun, la mong samrak hai. Ba, hai la ni da pe da pe trai chup samrak hai, oi ve prakas samrak chap pe pe ni te rohot da mong 10 kalah. So banchoe chul veng dambei banto ke chamnao ka samnaka. ត្រៃ រដ្ឋបាលសាលាការ រួមរស់ ផ្ដល់ កន្លែង សម្រាប់ នៅ បន្ទប់ រងចាំ សម្រាប់ សាក់សី ដល់ សាក់សី រូប នេះ នៅ ក្នុង ឡុង ពេល ជួប សម្រាប់ និង ឲ្យ អញ្ជើញ គាត់ មក កាន់ កន្លែង ផ្ដល់ សកម្មភាព នៅ ក្នុង បន្ទប់ សាលាការ នេះ វិញ នៅ វេលា ម៉ោង 10 កន្លះ សម្រាប់ ចុះ សូម អញ្ជើញ ក្រោក ចូល